រុបរបាយការណ៍ឆ្នាំ2021ចិនបញ្ជូនយន្តហោះយោធាជាង 1000 គ្រឿងចូលជិតតៃវ៉ាន់លើសមុន3ដងនៃចំនួនលុកលុយរបស់កងទ័ពចិនមកកាន់និងមកជិតដែនអាកាសតៃវ៉ាន់បើធៀបទៅនឹងឆ្នាំមុននេះជារបាយការណ៍ពិសេសការពីជាតិមួយដែលសភាតៃវ៉ាន់បានទទួលបាននៅថ្ងៃទី22ធ្នូដែលថាកងទ័ពដែនអាកាសរបស់ខ្លួនបានបណ្ដេញយន្តហោះចិនជាង 1000 គ្រឿងឯណោះក្រៅតែពីលុកលុយដែនអាកាសចិនក៏បានចំណាយថាមពលនៅក្នុងការហាត់សមយុទ្ធទ័ពជើងទឹកនិងជើងអាកាសនៅជិតដែនកោះនេះផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិក្រុងតៃប៉េបានមានប្រសាសន៍ប្រាប់សភានៅថ្ងៃពុធនេះថាកងទ័ពរំដោះប្រជាជនចិនបានគៀកសមត្ថភាពពួកគេនៅក្នុងការរាំងខ្ទប់តៃវ៉ាន់ដែលជាសេណារីយ៉ូបង្កនៅការរួមប្រឈមនឹងជាការគំរាមកំហែងហើយជាគោលដៅរបស់ពួកគេនៅក្នុងការរឹបអូសយកដែនកោះប្រជាធិបតេយ្យដែលជាដែនដីស្វយ័តមួយជាង7ទសវត្សរ៍ហើយចេញពីចិនលោករដ្ឋមន្ត្រីការពារជាតិនៃដែនកោះនេះបានមានប្រសាសន៍ប្រាប់ទៅកាន់សភាថាការគំរាមកំហែងនិងការបង្កហេតុខាងយោធារបស់បកកុម្មុយនីសចិនគឺបន្តនៅក្នុងកម្រិតដែលមិនធ្លាប់មានពីមុនមកដោយគេរកឃើញថាយន្តហោះកងទ័ពរំដោះប្រជាជនចិនច្រើនជាង940គ្រឿងឯណោះបានចូលមកកាន់តំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់កោះតៃវ៉ាន់ចាប់តាំងពីដើមឆ្នាំនេះមកតួលេខនេះគឺច្រើនជាងមុន3ដងនៃចំនួនឆ្នាំ2020ដែលមានប្រមាណជា380គ្រឿងតែប៉ុណ្ណោះតំបន់កំណត់ការពារដែនអត្តសញ្ញាណជាតំបន់កំណត់ដែនអាកាសតៃវ៉ាន់ជាការប្រកាសផ្ទាល់ខ្លួនរបស់តៃវ៉ាន់ហើយមិនស្ថិតនៅក្រោមច្បាប់អន្តរជាតិនោះទេវាលាតសន្ធឹងហួសដែនអាកាសទឹកដីរបស់ប្រទេសចិនដែលតួនាទីវាជាទ្រនាប់សម្រាប់កំណត់អត្តសញ្ញាណយន្តហោះស៊ីវិលនិងយន្តហោះយោធាប្រទេសជិតខាងរបស់តៃវ៉ាន់មានទាំងចិនមានជប៉ុនកូរ៉េខាងត្បូងសុទ្ធតែមានការប្រកាសរៀងៗខ្លួននៃប្រតិបត្តិការតំបន់កំណត់អត្តសញ្ញាណរបស់ពួកគេតៃវ៉ាន់បានចាប់ផ្ដើមបោះពុម្ពផ្សាយព័ត៌មានលម្អិតអំពីការលូកលុយរបស់ចិនចាប់ពីខែកញ្ញាឆ្នាំ2020មកហើយប្រតិបត្តិការជាញឹកញាប់ដែលភាគច្រើនគឺចិនធ្វើឡើងពីភាគនិរតីមកក្នុងចម្ងាយ100ទៅ150ម៉ាលកាលពីថ្ងៃពុធក្រសួងការពារជាតិតៃវ៉ាន់បាននិយាយថាកម្លាំងទ័ពអាកាសរបស់តៃវ៉ាន់បានសម្រុកតាក់ចាប់យន្តហោះកងទ័ពរំដោះប្រជាជនចិន2គ្រឿងនិងយន្តហោះគាំទ្រមួយគូទៀតការហោះហើរចុងក្រោយបំផុតបាននាំឲ្យចំនួននេះឡើងដល់950គិតត្រឹមថ្ងៃទី22ខែធ្នូនេះគេហៅថាយុទ្ធសាស្ត្រសង្គ្រាមពណ៌ប្រភេទមួយតៃវ៉ាន់បានចាត់ទុកថាការធ្វើសមយុទ្ធជាញឹកញាប់របស់ចិនជាទម្រង់នៃការធ្វើសង្គ្រាមប្រភេទមួយឬក៏ hybrid ដែលជាសកម្មភាពខ្លីនៃសង្គ្រាមតាមរយៈការបើកយន្តហោះក្នុងចំនួនច្រើនដ៏លើសលប់បង្កភាពតានតឹងផ្លូវចិត្តដល់សាធារណជនតៃវ៉ាន់កាលពីចុងសប្តាហ៍កន្លងទៅនាវាផ្ទុកយន្តហោះរបស់កងទ័ពរំដោះប្រជាជនចិនគឺ Liaoning បានឆ្លងកាត់ច្រកសមុទ្រ Miyako ទៅកាន់ភាគខាងលិច Pacific ហើយវាបានកំពុងធ្វើសមយុទ្ធនៅភាគខាងលិចនៃកោះតៃវ៉ាន់ជាលើកទី2នៅក្នុងឆ្នាំនេះក្នុងសម័យសង្គ្រាមយុទ្ធសាស្ត្រ A2AD របស់ចិនគឺការប៉ុនប៉ងបិទច្រកសមុទ្រតៃវ៉ាន់ទាំងស្រុងនិងជុំវិញផ្លូវសមុទ្រដើម្បីទប់ស្កាត់ជំនួយពីកងកម្លាំងយោធាបរទេសជាពិសេសគឺសហរដ្ឋអាមេរិកក្រសួងការពារជាតិតៃវ៉ាន់បានលើកឡើងទៀតថាតៃវ៉ាន់នៅតែធ្វើការត្រួតពិនិត្យយ៉ាងសកម្មលើការទិញអាវុធរបស់ខ្លួនដើម្បីធានាឲ្យស្របទៅនឹងគោលគំនិតរួមទាំងសង្គ្រាមមិនស៊ីមេទ្រីនិងការរក្សាអំណាចដែលមានសមត្ថភាពចល័តនិងច្បាស់លាស់របស់តៃវ៉ាន់ដើម្បីវាយប្រហារលើភាពងាយរងគ្រោះរបស់កងទ័ពរំដោះប្រជាជនចិនក្នុងអំឡុងពេលសេណារីយ៉ូលុកលុយបន្ទាប់ពីរលកដំបូងនៃការវាយប្រហារដោយគ្រាប់បែកការរត់គេចខ្លួនការរស់រានមានជីវិតនិងការបះបោរដោយជំនួយពីសម្ព័ន្ធមិត្តលោកខាងលិចស្ថិតនៅក្នុងសភាពនៃសេណារីយ៉ូដែលមានការស្រមើស្រមៃបើសិនបើការកាន់កាប់របស់ចិនភ្លាមៗដែលធ្វើឲ្យតៃវ៉ាន់មានស្វ័យភាពកើតឡើងអតីតអាណានិគមរបស់អង់គ្លេសហុងកុងក៏ត្រូវបានគេដឹងថាឆ្លងកាត់ច្បាប់អនុវត្តដ៏តឹងរ៉ឹងរបស់ចិនផងដែរហើយកោះតៃវ៉ាន់វិញគឺហាក់បីដូចជាប្រជាជនបានមើលឃើញអំពីស្ថានភាពហុងកុងហើយពួកគេមានការភ័យខ្លាចជាខ្លាំងជាងពាក់កណ្ដាលនៃប្រជាជនតៃវ៉ាន់រួមគ្នាចង់រក្សាស្ថានភាពដើមដដែលដោយគ្មានការកំណត់ថ្មីឬក៏សម្រេចចិត្តនៅពេលក្រោយលើសំណួរនៃការបង្រួមជាមួយនឹងចិនដោយការចង់បានរបស់ចិនឬក៏ឯករាជ្យអ្វីនោះទេនេះបញ្យងតាមការស្ទង់មតិដល់មជ្ឈមណ្ឌលសិក្សាការបោះឆ្នោតនាសាកលវិទ្យាល័យជាតិឆេងឈីហើយមានតែ 1.5 នៃប្រជាជនតៃវ៉ាន់តែប៉ុណ្ណោះដែលចង់បង្រួមទៅរកចិនវិញតាមដែលអាចធ្វើទៅបានចិនទាមទារអធិបតេយ្យលើដែនកោះតៃវ៉ាន់ដែលគ្រប់គ្រងដោយខ្លួនគេនេះមានចម្ងាយ160គីឡូម៉ែត្រហើយមិនបានទម្លាក់ការគម្រាមកំហែងនោះទេហើយសត្វតែនិយាយថាបើសិនជាចាំបាច់គឺវាដណ្ដើមយកទៀតនោះផងភាគីទាំងពីរត្រូវបានគ្រប់គ្រងដោយដលៃពីគ្នាចាប់តាំងពីសង្គ្រាមចិននៅទសវត្សរ៍ឆ្នាំ1940គឺនៅពេលដែលគណៈបកជាតិនិយមរបស់ជើងកាឈៀបានដកថយទៅកាន់កោះនេះបន្ទាប់ពីបាត់បង់ដីគោកទៅឲ្យគណៈបកកុម្មុយនីសម៉ៅសេតុងប្រធានាធិបតីចិនលោកស៊ីជីនភីងដែលជាមេដឹកនាំជំនាន់ថ្មីរបស់គណៈបកកុម្មុយនីសបានបញ្ញាចិត្តនៅក្នុងដើមខែនេះថានឹងបន្តការបង្រួមសន្តិភាពជាមួយនឹងតៃវ៉ាន់លោកស៊ីបាននិយាយថាចិននឹងគ្រប់គ្រងកោះតៃវ៉ាន់នៅក្នុងរចនាប័ទ្មប្រទេសមួយប្រព័ន្ធពីរដោយដែលបានសន្យានៅក្នុងឆ្នាំ1997ជាមួយនឹងហុងកុងដែរលោកកែនវូដែលជាប្រធាននៃក្រុមតស៊ូម៉ាតេហ្វូម៉ូហ្សានបានមានប្រសាសន៍ថាប្រជាជនតៃវ៉ាន់នឹងតស៊ូត្រឡប់ទៅកាន់ការកំណត់កម្លាំងរបស់ពួកគេពីមុនហើយវាពិបាកនៅក្នុងការចាក់ចេញពីកោះនេះណាបើសិនមានសង្គ្រាមកើតឡើងគឺថាកប៉ាល់ចិននឹងហុំព័ទ្ធហើយមានតែរត់ទៅរកជួរភ្នំទេតៃវ៉ាន់ច្បាស់ជាវាបកខ្លះដែរក្រសួងការពារជាតិតៃវ៉ាន់បានលើកឡើងកាលពីខែកញ្ញាថាត្រូវតែបង្កើនថវិកានិងសពាវុធកាន់តែច្រើនឡើងលោក Alexander Huang ប្រធានមូលនិធិស្រាវជ្រាវយុទ្ធសាស្ត្រយោធានៃទីក្រុងតៃប៉េបានមានប្រសាសន៍ថាកងទ័ពរំដោះប្រជាជនចិននឹងដាក់ពង្រាយទ័ពនៅកំពង់ផែតៃវ៉ាន់ទាំងអស់ហើយនៅកោះប្រតាសនៃសមុទ្រចិន
ខាងត្បូងដែលមានចំនួនដើម្បីបំបែកខ្សែសង្វាក់នៃសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកសម្ព័ន្ធមិត្តអាមេរិកភ្ជាប់ទំនាក់ទំនងជាទៀងទាត់ពីពេលនេះតទៅដើម្បីពិនិត្យការពង្រីកដែនសមុទ្ររបស់ចិនទីក្រុងវ៉ាស៊ីនតោនមើលឃើញថាតៃវ៉ាន់ជាផ្នែកមួយនៃក្រុមនេះរួមជាមួយនឹងប្រទេសជប៉ុនកូរ៉េខាងត្បូងនិងហ្វីលីពីនពួកគេក៏មើលឃើញនៅអត្ថប្រយោជន៍ផ្សេងទៀតពីតៃវ៉ាន់សម្រាប់ទីក្រុងប៉េកាំងរួមទាំងសេដ្ឋកិច្ចធំបំផុតទី21របស់ពិភពលោកហើយក៏វិស័យបច្ចេកវិទ្យាដ៏ជឿនលឿនរបស់ដែនកោះមួយនេះវាមានឥទ្ធិពលឡើងពីពេលនេះទៅតៃវ៉ាន់នឹងទទួលបានជំនួយអន្តរជាតិបន្ថែមទៀតបើសិនជាចិនលុកលុយនេះជាការយល់ឃើញរបស់អ្នកវិភាគជាច្រើនទៀតហើយថារដ្ឋការរបស់លោក Biden ដែលទោះនិយាយអំពីការអនុវត្តសកម្មភាពឆ្នាំ1979ជាមួយចិនក៏ដោយក៏ក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះក្រុងវ៉ាស៊ីនតោននេះបានពង្រីកទំនាក់ទំនងរបស់ខ្លួនជាមួយនឹងតៃវ៉ាន់ជាមួយនឹងការលក់អាវុធរាប់ពាន់លានដុល្លារហើយបង្កើនការធ្វើទស្សនកិច្ចមានទាំងការធ្វើទស្សនកិច្ចរបស់នាវាចម្បាំងនៅឆ្នាំ2019មកកាលពីខែតុលាប្រធានាធិបតីតៃវ៉ាន់បានបង្ហាញពីរបាយការណ៍ព័ត៌មានអំពីទាហានអាមេរិកដែលត្រូវបានបញ្ជូនមកតៃវ៉ាន់ដើម្បីវឹកវើកងកម្លាំងតៃវ៉ាន់ផងអ្នកវិភាគលីបានមានប្រសាសន៍ថាខ្ញុំមិនគិតមួយនាទីណាទេដែលសហរដ្ឋអាមេរិកនឹងអនុញ្ញាតឲ្យកោះតៃវ៉ាន់ទៅកាន់ចិននោះព្រោះវាមានសារៈសំខាន់ពេកណាស់សម្រាប់សហរដ្ឋអាមេរិកទាំងវិស័យសេដ្ឋកិច្ចយោធានិងនយោបាយដូច្នេះលោកយល់ឃើញថាទោះបីជាមេដឹកនាំនយោបាយអាមេរិកនិយាយអំពីជំហរសហរដ្ឋអាមេរិកក៏ដោយក្តីក៏សហរដ្ឋអាមេរិកច្បាស់ជាការពារតៃវ៉ាន់បើមានករណីការវាយលុកណាមួយពីសំណាក់ចិនកើតមានឡើងទោះបីជាស្ថានភាពនៅពេលនេះចិនចូលចិត្តបង្កសង្គ្រាមពណ៌ប្រភេទក៏ដោយក្តីដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info